សួរអូ ចាំបងបងសិជំរាបឈ្មោះមួយណាបង អូឈ្មោះរាល់ថ្ងៃនេះក៏ឈ្មោះក្នុងតាញាតបាត់ឈ្មោះរាល់ថ្ងៃម៉ាក់លីហ្នឹងហើយចាបងប្អូនប្រហែលជាស្គាល់ចាមួយចំនួនប្រហែលជាស្គាល់ហើយម៉ាក់លីម៉ាក់លីហ្នឹងចា ចាបងតើបងមានចំណាប់អារម្មណ៍យ៉ាងណាដែរនៅពេលដែលបងបានមកទទួលសោចូលនៅគេហដ្ឋានរបស់បងសម្រាប់ថ្ងៃនេះណាបង ឃើញវាខ្ញុំម្នាក់ឯងអូយចង់និយាយថាគាត់ទៅខាងអូនខកថាបងបងចេញទទួលសោផ្ទះអូនហើយអត់គេងទេមុនទឹកសម្អាតខ្លួនបានពឹកក្អៅរៀបចំខ្លួនហើយមកពូតាមបងអូនដោយសារតែផ្ទះក្នុងក្តីសម័យចាផ្ទះដែលយើងស្រឡាញ់ហើយដែលយើងគិតថាថ្ងៃណាយើងនឹងបានមកចូលរួមនៅដល់ពេលថ្ងៃនេះគឺមកដល់ថ្ងៃដែលបងចាំមកដល់ហើយ ហេតុអ្វីបានជាបងសម្រាប់ចិត្តជ្រើសរើសយកវិឡាតូ Queen A នៅបរិយាមេគង្គឡែន អូបើថាអតិថិជនអូនសម្បីតែម៉ាក់បងបងប្អូនបងគាត់សួរគាត់ឆ្ងល់ថាហេតុអីបងជ្រើសរើសយកបរិយាមេគង្គឡែនដោយសារតែអូននៅលើផ្លូវជាតិលេខ 6A តែម្ដងហើយសំខាន់គឺទីតាំងបរិយាគឺនៅលើផ្លូវធំអត់មានបក់ចូលកលងកលែទេហើយមួយទៀតគឺទីតាំងគឺនៅពីមុខសួនវិឡាបងគឺនៅពីមុខសួនតែម្ដងចាខ្យល់អាកាសល្អស្រស់ស្រាយតែម្ដងបងបងស្រឡាញ់ទៅលើមុខផ្ទះហើយនឹងសម្រងហើយកាន់តែសំខាន់គឺកន្ទប់គេមានរហូតដល់8កន្ទប់ហើយកាន់តែពិសេសទៀតដោយសារតែទីធ្លាក្នុងផ្ទះគឺវាធំទូលាយវាស្រួលចតឡានហើយវាថាបងចង់ធ្វើកម្មវិធីអីវាអត់រំខានទៅដល់គេគឺនៅក្នុងបរិវេណផ្ទះយើងមកហើយគឺថាទីទៀតនៅក្នុងបរិយាហ្នឹងគឺយើងមានគម្រោងស្ដីដីរហូតដល់5ហិកតាដែលធ្វើសួនហាត់ប្រាណមានហាងហែតមានក្លឹបហាត់ប្រាណអូយលឺអញ្ចឹងមានអារម្មណ៍ថាមិនទៅក្រៅទេក្នុងបរិយានឹងតែម្ដងចា ចាបងអញ្ចឹងជាចុងក្រោយតើបងមានអីចង់ផ្ដាំផ្ញើទៅកាន់អតិថិជនដែលគាត់កំពុងតែស្វែងរកទិញផ្ទះទេបង ជាចុងក្រោយក៏សូមណែនាំទៅដល់បងប្អូនដែលកំពុងតែស្វែងរកផ្ទះចាហើយអ្នកខ្លះគាត់ឆាក់មកសួរបងគាត់ថាអូយម៉ាក់នេះយើងផ្ទះធំណាហើយខ្ញុំតែពីរអ្នកប្តីឬក៏កូនមួយឬក៏អត់ទាន់មានគ្រួសារផងហ្នឹងខ្ញុំចង់នៅវិញកងលេងដែរគាត់ឃើញទីធ្លាគាត់ឃើញគម្រោងបរិយគាត់គាត់តែជិះកាត់មកគាត់ឃើញគាត់ស្រឡាញ់តែគាត់គិតថាមានតែវិឡាធំធំចាអញ្ចឹងនៅបរិយមេគង្គលេនក៏យើងមានជាប្រភេទផ្ទះទូចាផ្ទះទូសម្រាប់គ្រួសារខ្នាតគ្រួសារទូដែរអញ្ចឹងបងប្អូនអាចមកមើលនៅគម្រោងបានផ្ទាល់តែម្ដងបងប្អូនចាយើងមានទាំងផ្ទះគំរូមានទាំងផ្ទះដែលកំពុងតែសាងសង់តែម្ដងបងប្អូនអត់រងចាំពេលវេលាយូរទេដូចខ្ញុំចឹងបងប្អូនតែ3ខែខ្ញុំអាចបញ្ចូលនៅជាមួយមេគង្គលេនបានហើយ ចាអរគុណច្រើន ចាអរគុណច្រើន ជូនពរតែថ្មីបងស្រីកាន់តែជោគជ័យសុខសប្បាយបង អរគុណច្រើនអរគុណហើយក៏អរគុណទៅកាន់បុគ្គលិកទាំងអស់របស់មេគង្គលេនគឺគាត់មានការរីករាយរាក់ទាក់ហើយជាពិសេសបងប្អូនគាត់សេវាកម្មរបស់គាត់សូម្បីតែការតាមដានក្នុងផ្ទះទៅខាងខ្ញុំរវល់អត់មានពេលមកតាមដានក្នុងមួយអាទិត្យគឺគាត់អាប់ដេតទៅខាងខ្ញុំម្ដងហើយសំណងរបស់ខ្ញុំធ្វើបានដល់ណាដល់ណាអរគុណខ្លាំងមែនតើចាអរគុណ បុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ។